សូមគោរពនិងជម្រាបសួរពុកម៉ែបងប្អូននៅកំពុងតែតាមដានទស្សនាវីដេអូនេះទាំងអស់គ្នាថ្ងៃនេះផងដែរខ្ញុំសូមណែនាំនៅឈុតម៉ូទ័របូមទឹក Solar ម៉ាក Kipeda តែប្រភេទនេះគឺជាប្រភេទម៉ូទ័របូមទឹក Solar ទម្លាក់អណ្ដូងប្រភេទ DC សុទ្ធតួ2អ៊ីងឬ50ដែលយើងធ្វើការទម្លាក់ក្នុងអណ្ដូងជម្រៅ28ម៉ែត្រចំពោះម៉ូទ័របូមទឹកនេះគឺយើងធ្វើការដំឡើងជាមួយនឹងផ្ទាំង Solar កម្លាំង600វ៉ាត់កញ្ចក់សងខាងចំនួនមួយផ្ទាំងតែប៉ុណ្ណោះ ចំពោះម៉ូទ័របូមទឹកតួ2អ៊ីងនេះគឺយើងធ្វើការដំឡើងជូនអតិថិជននៅស្រុកស្អាងដែលប្រភេទម៉ូទ័រនេះគឺអាចធ្វើការបូមទឹកបានបរិមាណទឹក2.5ម៉ែត្រគីបក្នុង1ម៉ោងជាមួយនឹងកម្ពស់រុញបានរហូតទៅដល់50ម៉ែត្រដែលប្រភេទនេះគឺយើងធ្វើការដំឡើងដើម្បីបូមទឹកដាក់ស្តែនសម្រាប់អតិថិជនប្រើប្រាស់ចំពោះប្រភេទម៉ូទ័របូមទឹក Solar តួ2អ៊ីងនេះស័ក្តិសមសម្រាប់អតិថិជនធ្វើការដំឡើងដើម្បីស្រោចស្រពដំណាំតាមផ្ទះឬក៏ប្រើប្រាស់បូមដាក់ស្តែនជាដើម ម៉ូទ័របូមទឹកម៉ាកេបផៃដាពិតជាជួយសន្សំសំចៃថវិកានិងពេលវេលាចំណាយតិចចំណេញច្រើនចំណាយតែម្ដងប្រើប្រាស់បានរហូតនិងតម្លៃសមរម្យមិនប្រើប្រាស់អគ្គិសនីរដ្ឋឬប្រើប្រាស់ម៉ាស៊ីនភ្លើងដើម្បីជំនួយនោះទេយើងក៏មានការធានាបន្ថែមរយៈពេល1ឆ្នាំទៅលើប្រភេទម៉ូទ័រនិងរយៈពេល10ឆ្នាំទៅលើពន្លឺចំពោះប្រភេទទាំង Solar ផងដែរ។